រឿងសុបធ្វើចាញ់ពីដុំសាច់ក្ររាល់ឆ្នាំស្ដេចប្រេស៊ីនៃនគរដ៏មានឥទ្ធិពលរេកលេកបានធ្វើពិធីជប់លៀងសម្រាប់ស្ដេចនិងអភិជនទាំងអស់មកពី10នគរឆ្នាំនេះគាត់ចង់ឲ្យកូនប្រុសរបស់គាត់ជាប់ពាក្យជាមួយព្រះនាងម្នាក់ដែលមកក្នុងពិធីនោះដែរតែព្រះអង្គម្ចាស់បានស្រឡាញ់កូនស្រីចុងភៅស្ដេចទៅវិញហើយព្រះអង្គចង់ឲ្យពិភពលោកឃើញថានាងឆ្លាតឆ្លៀសវៃយ៉ាងណាម៉ារីបងសុំសួរអូនម្ដងទៀតតើអូនរៀបអភិសេកជាមួយបងដែរទេព្រះអង្គជាព្រះអង្គម្ចាស់ណាព្រះអង្គរៀបអភិសេកតែជាមួយព្រះនាងប៉ុណ្ណោះអត់ទេមិនចឹងនោះទេបងមិនស្រមៃចង់រៀបអភិសេកជាមួយនារីណាដែលមិនអាចសំបីតែពាក់ស្បែកជើងនេះខ្លួនឯងដោយគ្មានជំនួយពីអ្នកបម្រើ10នាក់ដូចនាងនោះទេនគរមិនត្រូវការមនុស្សរបៀបនឹងនោះឡើយគឺណាគេត្រូវការម្ចាស់ស្ត្រីដែលឆ្លាតវាងវៃតែប៉ុណ្ណោះព្រះនាងកំពុងតែនៅទីនេះហើយស្ដេចចង់ឲ្យព្រះអង្គរៀបអភិសេកជាមួយព្រះនាងម្នាក់បងនឹងមានពិធីដោះស្រាយម៉ារីតើអូនដឹងនៃពាក្យថាធ្វើសុបធ្វើពីដុំសាច់ក្រកដែរឬទេនឹងធ្វើសុបពីដុំសាច់ក្រកនេះគឺជាពាក្យមកពីដានាម៉ាវាគ្មាននៃអ្វីទាំងអស់វាមិនអាចទៅរួចនោះទេដែលធ្វើសុបពីដុំសាច់ក្រកដូច្នេះនៅពេលដែលអ្នកណាម្នាក់ធ្វើសុបពីដុំសាច់ក្រកគឺមានន័យថាពួកគេគ្មានហេតុផលសមរម្យថែមទាំងអួតអាងនិងតម្រូវការលើសលប់ពេកម្យ៉ាងវិញទៀតបើមានអ្នកណាម្នាក់ចង់ធ្វើសុបចាញ់ពីដុំសាច់ក្រកនោះគឺមានន័យថាពួកគេចង់ធ្វើការមួយដែលពិបាកដែលអាចគិតថាការងារនោះគឺមិនអាចធ្វើទៅរួចនោះគឺវាពិតខ្លាំងណាស់យប់នោះគ្រប់គ្នាក៏ប្រមូលផ្ដុំនៅក្នុងពិធីជប់លៀងស្ដេចនោះស្ដេចក៏ប្រកាសពេលនេះខ្ញុំនឹងធ្វើការប្រកាសដោយយន្តការគ្នាឃើញហើយថាបុត្រារបស់យើងគឺធំហើយខ្លាចជាមនុស្សល្អប៉ុណ្ណេះព្រះអង្គចេះសខាចេះធ្វើការរដ្ឋបាលចេះក្បាច់គុណដែរនិងចេះច្បាប់ថែមទៀតផងដែរវាដល់ពេលដែលត្រូវរៀបអភិសេកជាមួយប្រទេសម្នាក់ដែលនៅថ្កៃដាមួយទៅខ្លាចទៅជាម្ចាស់ស្ត្រីដែលរ៉េតលឹកពុតជាត្រូវណាស់ប្រាប់យើងមកព្រះអង្គម្ចាស់រ៉េតលឹកតើព្រះអង្គសម្រាប់ចង់រើសប្រទេសរៀបអភិសេកដោយរបៀបយ៉ាងម៉េចទូលបង្គំគិតថាម្ចាស់ស្ត្រីតំណាងឲ្យអនាគតនគរទាំងមូលដូច្នេះហើយណានាងត្រូវតែមានភាពឯករាជ្យឆ្លាតហើយនឹងវាងវៃយើងយល់ស្របត្រូវហើយយើងយល់ស្របត្រូវហើយយើងយល់ស្របដូច្នេះបើព្រះអង្គមិនប្រកាន់ទេយើងនឹងធ្វើការសាកល្បងក្នុងចំណោមស្ត្រីដែលចង់ចូលរួមនោះទូលបង្គំនឹងរៀបអភិសេកជាមួយនរណាដែលយកគ្រឿងផ្សំនឹងធ្វើសុបចេញពីដុំសាច់ក្របានតើនរណាអាចធ្វើសុបចេញពីដុំសាច់ក្របានទៅវាច្បាស់ជាមានរសជាតិគួរឲ្យខ្លាចហើយប្រហែលជាធ្វើឲ្យយើងនេះមានសុខភាពមិនល្អទេតើបត្រីកំសត់របស់ខ្ញុំធ្វើសុបដោយរបៀបម៉េចនាងគឺជាប្រនាងតែបើនេះជាលក្ខខណ្ឌទុកឲ្យអញ្ចឹងទៅចុះយើងគឺជាប្រនាងយើងអាចធ្វើរឿងគ្រប់យ៉ាងបានបើជាត្រឹមត្រូវត្រឹមត្រូវលោកចង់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 មានព្រះនាង3អង្គដែលសម្រេចចិត្តចូលរួមការប្រកួតប្រជែងនេះព្រះនាងទី1ធ្វើសាច់ក្រកធំហើយធ្វើដំណើរមកពីឆ្ងាយដោយហែហោមជាមួយនឹងអ្នកយាមដើម្បីជួយនាងយកគ្រឿងផ្សំរបស់ស៊ុបយប់មួយនាងក៏បានមកដល់ក្នុងព្រៃអ្នកយាមរបស់នាងក៏បានសង់បន្ទាយមួយសម្រាប់នាងតែព្រឹកព្រលឹមនាងក៏ភ្ញាក់ដោយឮសំឡេងសើចនាងក៏ទៅរកនៅបង្អួចនាងក៏បានឃើញរុក្ខទេវតាចេញពីផ្កាពួកគេហាក់ដូចជាកំពុងពិភាក្សាពីរឿងអ្វីមួយនាងក៏យកសាច់ក្រកហើយក៏ចេញទៅជួបពួកគេវ៉ាវតើឯងជាអ្នកណាតើឯងកំពុងធ្វើអីហ្នឹងសួស្ដីតើនេះជាដុំសាច់ក្រកដែលព្រះនាងធ្វើបានមែនទេត្រូវហើយវាធំខ្លាំងណាស់ខ្ញុំមិនដាល់បានឃើញធំអញ្ចឹងនោះទេវាគឺជាអ្វីដែលយើងកំពុងតែស្វែងរកតើយើងអាចខ្ចីវាពី3នាទីបានដែរទេប្រកបណាស់រុក្ខទេវតាហោះខ្ពស់ទៅលើមេឃជះពន្លឺព្រះអាទិត្យជុំវិញដុំសាច់ក្រកហើយបង្កើតទឹកសន្សើមស្រោចតាមរយៈស្លឹកឈើហើយនឹងផ្កាបន្ទាប់មកពួកគេក៏យកដុំសាច់ក្រកត្រឡប់ទៅឲ្យព្រះនាងវិញអរគុណខ្លាំងណាស់ណាព្រះនាង
ោកអាចជួយខ្ញុំខ្លះបានទីតើរឿងអ្វីដែរទៅខ្ញុំកំពុងតែស្វែងរកគ្រឿងផ្សំសុបចេញពីដុំសាច់ក្រកយើងទៅតែធ្វើវារួចទេណាប្រនាងយើងទៅតែធ្វើសុបចេញពីដុំសាច់ក្រកយើងមិនដឹងថាយើងត្រូវធ្វើអ្វីបន្ថែមទៀតនោះឡើយតែនេះណាប្រនាងប្រហែលជាចូលចិត្តវាព្រះនាងទី1ក៏ត្រឡប់មករកព្រះអង្គម្ចាស់វិញជាមួយនឹងដុំសាច់ក្រកពួកគេមិនបានប្រាប់ខ្ញុំម្ចាស់ពីរបៀបធ្វើសុបនៃដុំសាច់ក្រកនោះទេតែពួកគេបានឲ្យអានេះមកខ្ញុំខ្ញុំណាមិនត្រូវធៀបជាមួយរបស់នេះទេឲ្យខ្ញុំម្ចាស់សំទោខ្ញុំគិតថាដល់ពេលដែលអ្នកប្រកួតបន្ទាប់សារល្បងបណ្ដងដូច្នេះព្រះនាងទី2ក៏សារល្បងនាងក៏ទៅរកយាយឆ្លាតរបស់នាងដើម្បីសុំយោបល់សុបធ្វើចាញ់ពីដុំសាច់ក្រកមែនទេដើម្បីធ្វើវាព្រះនាងត្រូវតែស្វែងរកឧត្តមគតិបំពេញដោយការស្រមើស្រមៃនិងបញ្ចេញវាមកជាមួយនឹងចិត្តនៃកវីណាស្វែងរកឧត្តមគតិបំពេញដោយសារស្រមើស្រមៃនិងបញ្ចេញវាមកជាមួយនឹងចិត្តនៃកវីអូខេខ្ញុំគឺជាព្រះនាងខ្ញុំអាចធ្វើវាបានព្រះនាងមិនយល់ពីអ្វីទាំងអស់ចំពោះយាយរបស់នាងបាននិយាយនាងក៏ប្រមូលអ្នកមានប្រាជ្ញាអ្នកគំនូនិងអ្នកកវីពីនគររបស់នាងហែហោមទៅរកព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ខ្ញុំម្ចាស់រកបានរូបមន្តសម្ងាត់ដើម្បីធ្វើសុបពីដុំសាច់ក្រកហើយគឺនេះពិតមែនទេការធ្វើសុបចាញ់ពីដុំសាច់ក្រកគឺជាការប្រមូលផ្ដុំនៃឧត្តមគតិបំពេញវាជាការសម្មាស្រមៃនិងបង្ហាញវាជាមួយនឹងចិត្តនៃកវីនេះគឺជាអ្នកប្រាជ្ញនៅក្នុងនគររបស់ខ្ញុំម្ចាស់ទាំងអស់សម្រាប់ឧត្តមគតិជាងគំនូសម្រាប់ការស្រមើស្រមៃនិងកវីដើម្បីបង្ហាញឲ្យឃើញអេព្រះរាជាការប្រកួតនេះសម្រាប់ព្រះរាជាប៉ុណ្ណោះសម្រាប់អ្នកប្រាជ្ញជាងគំនូនិងកវីពីនគរព្រះរាជានេះទេតែណែព្រះអង្គខ្ញុំម្ចាស់គឺជាព្រះនាងហើយព្រះនាងគេមិនដែលធ្វើអ្វីដោយខ្លួនឯងនោះទេណាទូលបង្គំគិតថាដល់ពេលអ្នកប្រកួតទី3ហើយណាព្រះអង្គដូច្នេះឥឡូវនេះព្រះនាងទី3សម្រាប់ចិត្តសាក់លបងសំណាងរបស់នាងនាងធ្វើដំណើរឆ្ងាយទៅក្នុងនគរថ្ងៃមួយនាងក៏បានមកដល់ភូមិមួយហើយនាងក៏បានឮសំឡេងក្មេងពីអ្នកកំពុងតែឆ្លោះគ្នាខ្ញុំគឺជាអ្នករើវាមុនខ្ញុំបានឃើញវាមុនអត់ទេគឺខ្ញុំកាន់វាមុនណាតើមានរឿងអីហ្នឹងអ្នកណាបានឃើញមុនទៅខាងក្នុងហើយទៅយកចានទឹកដោះគោឲ្យឆ្កែតូចនេះទៅឈប់ធ្វើសុបពីដុំសាច់ក្រកនេះទៀតទៅលឺដែរទេអូសុបធ្វើអំពីដុំសាច់ក្រកអេសំទោសផងណាអ្នកស្រីចាតើអ្នកស្រីអាចឲ្យគ្រឿងផ្សំដើម្បីធ្វើសុបចាញ់ពីដុំសាច់ក្រកឲ្យមកខ្ញុំបានទេគ្រឿងផ្សំអេចាខ្ញុំគឺជាព្រះនាងខ្ញុំនឹងផ្ដល់រង្វាន់ទៅឲ្យអ្នកស្រីយ៉ាងសមរម្យបើអ្នកស្រីឲ្យគ្រឿងផ្សំមកខ្ញុំនោះណាគ្មានរឿងអីចឹងនោះទេវាដូចជាសុបធ្វើអំពីដុំសាច់ក្រកនោះតែអ្នកស្រីទៅតែធ្វើសុបចាញ់ពីដុំសាច់ក្រកនេះគឺជាពាក្យដាណាមៈដែលនិយាយមានន័យថាទាំងឆ្កួតនិងទាំងមិនសមហេតុផលឬក៏ធ្វើអ្វីមួយដែលមិនអាចធ្វើបាននោះអបានចឹងគ្មានសុបបែបនោះដែលអាចចំអិនពីដុំសាច់ក្រកទេមែនទេអត់មានទេណាព្រះនាងអព្រះនាងក៏ត្រឡប់ទៅសាលវិញហើយនិយាយប្រាប់រឿងទាំងអស់ព្រះអង្គដឹងដែរទេព្រះពើគឺគ្មានសុបបែបនោះទេដែលអាចធ្វើចាញ់ពីដុំសាច់ក្រកនោះនេះគឺវាមិនត្រឹមត្រូវទេព្រះអង្គឲ្យបុត្រីខំតស៊ូដើម្បីធ្វើរឿងដែលគ្មានបានការអ្វីទាំងអស់មិនបានជាព្រះអង្គហ៊ានធ្វើដាក់ព្រះនាងដល់ខ្ពង់ខ្ពស់ដូច្នេះបុត្រីកំសត់របស់ខ្ញុំធ្វើដំណើរដោយពេញនគរដើម្បីស្វែងរកគ្រឿងផ្សំសម្រាប់ព្រះអង្គត្រឹមត្រូវហើយជាមួយនឹងអ្នកបម្រើ100នាក់តែអ្នកបម្រើ100នាក់តែប៉ុណ្ណោះកំសត់ខ្លាំងណាស់ណាហើយគ្មានបានអ្វីមកវិញទេអីតាមទេយើងសងសឹកចំពោះការប្របាទនេះយើងនឹងសោកសឹកយើងនឹងធ្វើសង្គ្រាមត្រូវហើយយើងនឹងធ្វើសង្គ្រាមយើងនឹងធ្វើសង្គ្រាមត្រូវហើយយើងនឹងធ្វើសង្គ្រាមយើងនឹងធ្វើសង្គ្រាមត្រូវហើយយើងនឹងធ្វើសង្គ្រាមឈប់សិនព្រះអង្គគឺមានសុបដែលអាចធ្វើចាញ់ពីដុំសាច់ក្រកបានមែនពិតមែនទេត្រូវហើយ
បង្ហាញយើងមកយើងមិនជឿទេលុះត្រាតែយើងបានភ្លក់វាសិនល្អណាស់ព្រះអង្គយកវាចេញមកអរគុណនេះគឺជាសុបពិសេសដែលមានគ្រឿងផ្សំ3មុខទី1យើងត្រូវយកទឹកមកហើយយកវាទៅដាំបន្ទាប់មកយើងត្រូវដាក់សាច់ក្រកចូលប៉ិតណាស់ដោយសារតែវាជាគ្រឿងផ្សំសំខាន់បំផុតបន្ទាប់មកមានគ្រឿងផ្សំពិសេសទី3ដែលយើងត្រូវការទៀតតើវាជាស្អីនឹងវាគឺជាគ្រឿងផ្សំដែលគេមិនត្រូវបានដឹងទូលំទូលាយនោះទេតើវាជាស្អីគេគឺរំលាយមកុដមាសស្ដាប់ស្អីគេត្រូវហើយនេះគឺជាសុបពិសេសដែលមិនអាចធ្វើដោយគ្មានវាបាននោះទេតើព្រះអង្គម្ចាស់ចង់សាកល្បងទេឥឡូវស្ដេចនិងម្ចាស់ស្ត្រីព្រួយបារម្ភវាគឺជាបញ្ហាធំបំផុតដែលធ្វើឲ្យស្ដេចខ្មាស់គេបំផុតដែលត្រូវដោះមកុដរបស់គាត់ចេញតែស្ដេចទាំងនោះគឺជាអ្នកចង់បានភ័ស្តុតាងដែលថាសុបនោះពិតជាមានន័យមែនហើយពួកគេក៏ចង់ភ្លក់រសជាតិវាដែរភ្លាមនោះស្ដេចមួយអង្គក៏បានគិតនៅក្នុងចិត្តគាត់ក៏បានក្រោកឈរហើយនិយាយយ៉ាងលឺៗតាមដែលគាត់ធ្វើទៅបានអឺដែរចង់ភ្លក់សុបនឹងធ្វើឲ្យខូចឈ្មោះខ្សត់ដ៏ខ្ពង់ខ្ពស់របស់យើងស្ដេចនៃរ៉េតលែងហើយប្រពៃណីដ៏ខ្ពង់ខ្ពស់របស់យើងមិនអនុញ្ញាតឲ្យធ្វើអញ្ចឹងនោះទេក្រាបទូលដូច្នេះយើងជឿចោះថាសុបនោះពិតជាមានមែនហើយយើងយល់ស្របថាវាច្បាស់ជាមានអជារសឆ្ងាញ់មិនខាតតែយើងមិនចង់ភ្លក់វានោះទេណាដូច្នេះយើងមិនចាំបាច់ធ្វើវានោះឡើយត្រូវហើយយើងមិនត្រូវការភ្លក់វាទេត្រូវហើយយើងមិនត្រូវការភ្លក់វាទេលោកខ្លងដល់ខ្ញុំគិតថាវាយុត្តិធម៌ដែលដារីនេះទីបំផុតជោគជ័យក្នុងការយកគ្រឿងសុបចេញពីដុំសាច់ក្រកបាត់យកមកឲ្យជឿដល់យើងសាកសមក្នុងការប្រកាសថាយើងជាអ្នកឈ្នះនៅក្នុងការប្រកួតប្រជែងនេះត្រូវហើយយើងយល់ស្របត្រូវហើយយើងយល់ស្របនេះទៀតតើយើងចូលព្រមក្នុងការរៀបអភិសេកជាមួយព្រះអង្គម្ចាស់រិទ្ធលិកដែរទេខ្ញុំម្ចាស់យល់ព្រមណាព្រះអង្គដោយវិធីនេះមេរីប្រើភាពឆ្លាតវៃរបស់នាងដោយជួយសង្គ្រោះនគរទាំង4ពីសង្គ្រាមដ៏ភ័យខ្លាចនាងក៏បានជួយសង្គ្រោះនគរពីការធ្វើសុបចាញ់ពីដុំសាច់ក្រកនាងនិងព្រះអង្គម្ចាស់បានរៀបអភិសេកនិងគ្រប់គ្រងនគរជាមួយនឹងឧត្តមគតិនិងមេត្តាធម៌